វិធីលុបបំបាត់រោគចរណែនរោគចរណែនគឺជាជំងឺផ្លូវចិត្តដ៏អាក្រក់មួយដែលនាំមនុស្សឲ្យងប់ងល់និងវង្វេងវង្វាន់បំផ្លាញទំនាក់ទំនងល្អរវាងគ្នានឹងគ្នាកើតការខឹងក្រោធទោសៈមោហៈជាដើមដេកកើតទុក្ខមិនស្រណុកខ្លួនព្រោះមិនអាចធ្វើបានដូចគេធ្វើនៅអំពើបាបអកុសលជួបសេចក្តីវិនាសអន្តរាយបាត់បង់សេចក្តីសុខទាំងផ្លូវកាយទាំងផ្លូវចិត្តបំផ្លាញការអភិវឌ្ឍនិងការរីកចម្រើនខួរក្បាលបំផ្លាញការឈានឡើងនិងការឆ្ពោះទៅដល់វឌ្ឍនភាពរោគចរណែនគឺជាជំងឺដ៏អាក្រក់បើមនុស្សម្នាក់បណ្ដោយឲ្យវាកើតមាននិងដុះក្នុងចិត្តគំនិតឬក៏ក្នុងស្ថាប័នអង្គភាពឬសង្គមមនុស្សពិតណាស់គឺវេទនាហើយរោគចរណែននេះគឺនឹងបំផ្លាញចរន្តនៃការអភិវឌ្ឍនិងធ្វើឲ្យក្រុមស្ថាប័នអង្គភាពឬសហគមន៍និងសង្គមជួបវិបត្តិផ្សេងមេរោគមួយនេះនឹងរីកសាយភាយនិងដុះដាលដល់សង្គមហើយនាំដល់ការជន់ពន្លិចគ្នានាំដល់ការឈឺនាំដល់ការចាត់បុគ្គលឬក្រុមមនុស្សជាសត្រូវឬបន្លាក្នុងភ្នែកដែលថាត្រូវតែកម្ចាត់និងបំផ្លាញចោលនាំដល់ការគិតគូរយ៉ាងអាក្រក់រកវិធីជន់ពន្លិចក្តិចត្រួយចោលតម្រង់ទ្រើងកុំឲ្យលូតលាស់កុំឲ្យសាងស្នាដៃបានត្រូវតែបំបត្តិមុខឬក៏បំបិទចោលកុំឲ្យលេចមុខបានបង្កើតវិនាសកម្មដល់ក្រុមស្ថាប័នអង្គភាពសហគមន៍ឬក៏សង្គមមនុស្សដ៏ជាក់ច្បាស់រោគចរណែនកើតមានឡើងដោយការមិនចេះរងាប់ចិត្តនិងអារម្មណ៍បណ្ដោយឲ្យដុះចេញនៅចិត្តនិងគំនិតអាក្រក់ពេលឃើញអ្នកណដតីមនុស្សជុំវិញឡើងឋានៈទូនាទីឬបុណ្យស័ក្តិរកស៊ីមានបានមានជីវភាពធូរធារមានរូបសម្រស់ស្រស់ស្អាតមានការងារល្អរៀននឹងពូកែធ្វើរឿងមានស្នាដៃប្រើប្រាស់សម្ភារៈទំនើបមានគេគោរពស្រឡាញ់រាប់អាននិងចូលចិត្តច្រើនជាងឡាក់មនុស្សលោកអាចលុបបំបាត់រោគចរណែនតាមរយៈយល់ដឹងឲ្យច្បាស់អំពីគុណវិបត្តិគ្រោះថ្នាក់នៃរោគចរណែនអប់រំចិត្តខ្លួនឯងឲ្យខំប្រឹងប្រែងធ្វើឲ្យដូចគេរៀនសប្បាយចិត្តបើកចិត្តទូលាយដូចជាចូលរួមសរសើរត្រេកអរអបអរសាទរផ្ដល់កម្លាំងចិត្តឲ្យអ្នកដទៃហ្វឹកហាត់បង្កើតទំនាក់ទំនងល្អភាពសប្បាយរីករាយនិងតាំងចិត្តរស់នៅជាមួយមនុស្សល្អម្នាក់ក្នុងសង្គមមួយពោរពេញដោយក្តីសុខសុភមង្គលអភិវឌ្ឍគំនិតនិងការគិតឲ្យបានត្រឹមត្រូវគំនិតនិងការគិតកំណត់ពីសកម្មភាពកំណត់ពីលទ្ធផលបង្ហាញពីភាពជោគវាសនាផ្លាស់ប្ដូរគំនិតនិងការគិតគឺជាការធ្វើឲ្យជីវិតមានការផ្លាស់ប្ដូររៀនអនុគ្រោះបៀមរោគចរណែននៅក្នុងខ្លួនគឺប្រៀបដូចជាការចាប់រងើកភ្លើងក្នុងដៃហើយគប់ដាក់អ្នកដទៃអញ្ចឹងធ្វើបែបនេះតើនរណាជាអ្នកជឿចាប់គឺលោកអ្នកនឹងតែម្ដងដែលឈឺមុនគេការដោះលែងការសណ្ដោសប្រណីការអត់ឱនមិនយកទោសពៃចំពោះនរណាម្នាក់គឺជាអំពើដ៏ល្អនិងជាការកំពុងតែដោះលែងខ្លួនឯងផងដែរយកឈ្នះខ្លួនឯង
នឹងคล้ายទៅជាអ្នកឈ្នះលើសមរភូមិការយកឈ្នះលើខ្លួនឯងគឺជាការត្រូវយកឈ្នះលើចិត្តរបស់ខ្លួនឯងជាមុននឹងបើធ្វើបានជីវិតអ្នកនឹងคล้ายទៅជាមនុស្សដ៏អស្ចារ្យរស់នៅដោយសន្តិភាពនិងភាពសប្បាយរីករាយមិនចេះចប់របស់អស់នេះត្រូវកើតចេញពីក្នុងខ្លួនកើតចេញពីក្នុងចិត្តនិងកើតចេញពីចិត្តស្ងប់របស់អ្នកមនុស្សល្អគឺជាជំពូកមនុស្សតែងតែលើកស្ទួយមនុស្សតូចនិងទាបជាងខ្លួនមានចិត្តទូលាយចេះយោគយល់អធ្យាស្រ័យនិងមានមេត្តាធម៌ចេះរស់នៅល្អជាមួយនឹងមនុស្សផងទាំងពួងនិងមិនជន់ពន្លិចនិងមិនបំផ្លាញអ្នកដទៃឡើយរោគច្រណែនបើយើងព្យាបាលរោគច្រណែនបានជីវិតរបស់យើងនឹងមានក្តីសុខជីវិតរបស់យើងនឹងមានសុភមង្គលជីវិតរបស់យើងនឹងស្រស់ថ្លារស់នៅកុំច្រណែនគេមានប៉ុន្មានធ្វើប៉ុណ្ណឹងមានប៉ុន្មានហូបប៉ុណ្ណឹងទៅធ្វើអ្វីឲ្យអស់កម្លាំងកាយចិត្តរបស់យើងទៅកុំច្រណែនគេអីសមត្ថភាពយើងបានតែប៉ុណ្ណឹងតែតាមអ្វីដែលយើងធ្វើទៅចោះសូមអនុមោទនាអ្នកកើតតែងស្លាប់មានតិចប្រើតិចឥតភ្លេចសំចៃមានច្រើនធ្លាប់ដៃសាបប្រៃលែងគិតពេលមានទ្រព្យច្រើនចម្រើនមកមិត្តភ្នែកមើលឃើញពិតតែគិតមិនត្រូវទូកធំក្តោងធំមានភ្នំមានក្បាក់ច្រាំងជ្រោះទឹកធ្លាក់មានរយៈមានជ្រៅមានអ្នកដំណើរទើបកើតជាផ្លូវពន្លឺចាំងត្រូវទើបកើតស្រមោលសេចក្តីហួងហែងតែងនាំកង្វល់របស់សំណល់សេះសល់ទើបចោលក្រែងទៅមិនដល់វាយគោបំបោលរកបើកទ្វារក្រោលទើបគូវាចេញមានរូបមានទុកគ្មានសុខឥតដឹងម្លឹងហើយមុខរឹងប្រឹងរកចំណេញកើតមានតែខ្លួនហើយស្លាប់ទៅវិញតើផលចំណេញនោះនៅត្រង់ណាអ្នកកើតតែងស្លាប់ជាច្បាប់ធម្មជាតិជួបហើយតែងឃ្លាតជារឿងធម្មតាបើជួបសប្បាយព្រាត់តែងខ្លោចផ្សាពាក្យអនិច្ចាប្រែថាមិនទៀងកុំរើកទោសគេសាបគប់នឹងលបែងវិនិច្ឆ័យតែងចាំប្រព្រឹត្តចោរកម្មគុកចាំទទួលប្រព្រឹត្តមិនសមអារម្មណ៍មិនស្រួលសតិប្រែប្រួលដួលព្រោះស្រវឹងគួរសាងកុសលតម្កល់ចិត្តកាយរស់ដោយសប្បាយរំសាយកុំហឹងកុំឲ្យស្ដាយក្រោយដោយសារមិនដឹងបាបធ្ងន់យ៉ាងនឹងគួរដឹងគួរវៀងខ្លួនទីពឹងខ្លួនតាមក្បួនតម្រាព្រះតហោចែងថាជីវិតមិនទៀងកុំអាងនៅក្មេងវង្វេងនឹងរៀងបញ្ឆិតបញ្ឈៀងផ្ទៀងរកទោសគេកុំហោះខ្លួនឯងជាក់ស្ដែងឥតស្ដីទោសអ្នកដតីរំពៃធំធេងដំរីមួយស្លាប់បាំងនឹងចង្អេរចិត្តដែរឬទេគួរពិចារណាកំហុសតែងមានចំពោះអ្នកធ្វើអ្នកអង្គុយមើលកុំចេះតែថាគួរមានមេត្រីដោយក្តីមេត្តាទៅតាមធម៌អាដែលព្រះពុទ្ធទូមាននៅក្នុងជីវិតប្រចាំថ្ងៃរបស់អ្នកតែងតែជួបរឿងរ៉ាវផ្សេងយ៉ាងច្រើនហើយបានចំណាយគំនិតនៅកម្លាំងនិងធម៌ពលកាយចិត្តយ៉ាងច្រើន
ដើម្បីទប់ទល់នឹងដោះស្រាយរឿងទាំងអស់នេះនាំឲ្យរាងកាយរបស់អ្នកងាយទទួលរងការឈឺចាប់និងអស់កម្លាំងជាខ្លាំងពិតណាស់มันអាចជួបវិបត្តិនេះដដែលហើយដដែលទៀតទេដោយគ្មានមធ្យោបាយដោះស្រាយឲ្យបានល្អនោះទេការបណ្ដោយឲ្យវិបត្តិដូចនេះកើតមានជាហូរហែនិងជាបន្តបន្ទាប់គឺនឹងធ្វើឲ្យអ្នកជួបគ្រោះថ្នាក់និងមានបញ្ហាធ្ងន់ធ្ងរដល់សុខភាពផ្លូវកាយនិងផ្លូវចិត្តជំងឺ stress ជំងឺតាក់ទិននឹងផ្លូវចិត្តនឹងដុសដាលបន្តិចម្ដងហើយយាយីលោកអ្នកបន្តិចម្ដងនិងក៏ចាប់ផ្ដើមបំផ្លាញសុខភាពរបស់អ្នកផងដែរដើម្បីដោះស្រាយវិបត្តិនេះមានតែការថែបំពន់និងបន្ថែមថាមពលឲ្យខ្លួនឯងតែប៉ុណ្ណោះតាមខ្ញុំនឹងបទពិសោធន៍ដ៏ល្អជោគជ័យដែលខ្ញុំបានអនុវត្តជារៀងរាល់ថ្ងៃគឺមានចែកចេញជា5ដំណាក់កាលនិងទទួលផលល្អជាផ្លែផ្កា1ពេលព្រឹកព្រលឹមបន្ទាប់ពីភ្ញាក់ពីដំណេកមុខលោកអ្នកចុះពីគ្រែចូលលើកដៃទាំងពីរដាក់លើក្បាលរួចស្រូបដង្ហើមធំវែងចូលបញ្ចេញមកវិញយឺតចូលធ្វើបែបនេះឲ្យបាន2-3ដងបន្ទាប់ពីចុះពីលើគ្រែរួចហើយអាចបរិភោគទឹកឬតែឬក៏កាហ្វេតិចតាមចំណូលចិត្តនឹងត្រូវហាត់ប្រាណត្រឹមតែ15នាទីដោយធ្វើចិត្តឲ្យស្ងប់កាយរញូតឬដើរឬក៏រត់យឺតហើយងូតទឹកក្តៅឬត្រជាក់តាមចំណូលចិត្តសម្អាតខ្លួនឲ្យប្រាណឲ្យបានល្អបន្ទាប់មកត្រូវជូតសម្អាតខ្លួនដោយប្រើកន្សែងទន់និងជូតឲ្យបានសព្វរាងកាយជំហានបន្តគឺធ្វើអធិដ្ឋានចិត្តឬធ្វើសមាធិឬក៏អង្គុយស្រមើស្រមៃក្នុងចន្លោះពី10នាទីទៅ15នាទីអំពីអ្វីមួយដែលខ្លួនប្រាថ្នាចង់ឃើញចង់បាននិងវិធីសាស្ត្រត្រូវប្រើដើម្បីទទួលបានវា2ពេលចេញពីលំនៅឋានបន្ទាប់ពីស្លៀកពាក់រួចនិងមុនចេញពីផ្ទះក៏ត្រូវតាំងចិត្តថាពេញមួយថ្ងៃនេះខ្ញុំត្រូវតែញញឹមស្រស់ស្រាយនិងរុះរាយរាក់ទាក់និងចាប់ផ្ដើមពីភរិយាស្វាមីកូននិងមនុស្សក្នុងផ្ទះនិងបន្តទៅដល់អ្នកក្រៅឬអ្នកដទៃផ្សេងទៀតកុំដកអារម្មណ៍ជាមួយនឹងការស្ដាប់ឬក៏ច្រៀងបទចម្រៀងពីរោះនិងបង្វឹកខ្លួនឲ្យប្រើតែភាពភាសាល្អភាសាសប្បុរសនិងការនិយាយត្រឹមត្រូវនិយាយរឿងត្រូវនិយាយនិងជៀសវាងការនិយាយភាសាអវិជ្ជមានភាពញុះញង់បំផ្លាញឬការប្រទេសផ្ដាសាទី3នៅកន្លែងធ្វើការចាប់ផ្ដើមការងារជាមួយនឹងអារម្មណ៍ស្រស់ថ្លានិងរីករាយព្យាយាមអត់ធ្មត់និងឲ្យអភ័យចំពោះអ្នកធ្វើជាមួយប្រឹងប្រែងសម្រេចការងារតាមកាលនិងពេលវេលាកំណត់លៃលើពេលវេលាសម្រាប់ញ៉ាំតែទឹកឬកាហ្វេឧស្សាហ៍ងើបដើរចូលចេញដើម្បីសម្រួលអារម្មណ៍បញ្ចប់កិច្ចការជាមួយនឹងអារម្មណ៍រីករាយនិងស្រស់ស្រាយ4ពេលមកដល់លំនៅឋានវិញចូលមកក្នុងផ្ទះជាមួយនឹងស្នាមញញឹមនិងភាពស្រស់ស្រាយអត់ធ្មត់និងឲ្យអភ័យចំពោះអ្នកផ្ទះករណីទើសចិត្តរឿងអ្វីមួយងូតទឹកសម្អាតកាយនិងទទួលទានអាហារដោយភាពរីករាយសម្រាប់និងជជែកសួរសុខទុក្ខស្វាមីឬភរិយានិងកូនចៅ5ពេលយប់មុនចូលគេងពិចារណាមើលថាពេញមួយថ្ងៃកន្លងមកនេះខ្ញុំបានគិតបាននិយាយនិងបានធ្វើអ្វីខ្លះតើខ្ញុំបានធ្វើល្អជាមួយអ្នកណាខ្លះតើខ្ញុំបានធ្វើអ្វីខ្លះដែលថាមិនល្អ
ធ្វើចំពោះអ្នកណាខ្លះតើមានការងារណាខ្លះដែលថាធ្វើមិនទាន់រួចតើត្រូវចាត់ការយ៉ាងម៉េចនៅថ្ងៃបន្ទាប់តើខ្ញុំគួរអានសៀវភៅឬអត្ថបទមួយណាដើម្បីបានគំនិតថ្មីបញ្ជាសម្បញ្ញៈខ្លួនឯងជាពាក្យសម្ដីនៅក្នុងចិត្តថារាល់អ្វីដែលខ្ញុំប្រាថ្នានិងដែលខ្ញុំនឹងត្រូវធ្វើគឺត្រូវតែទទួលបាននិងត្រូវតែសម្រេចបានជោគជ័យសូមធ្វើដូច្នេះជារៀងរាល់ថ្ងៃរហូតក្លាយទៅជាទម្លាប់ជីវិតបើអ្នកធ្វើបានធម៌ពលបរិបូរណ៍នឹងកើតមានអ្នកនឹងអាចធ្វើការបានយ៉ាងងាយស្រួលមិនងោកមិនងងុយមិននឿយហត់អ្នកនឹងមានអារម្មណ៍ល្អជាមួយនឹងការធ្វើការងាររហូតបានជោគជ័យនិងមានសេចក្តីសុខក្នុងជីវិតរីឯគ្រួសារក៏មានសុខដុមសុភមង្គលដូចគ្នាផងដែរសូមអរគុណកូនមាសពន្លឺកូនសម្លាញ់ម្ដាយកុំរៀនស្ដីជេរកុំពោលកាច់គេណាមាសកូនអើយបើមានសំណួរណាពុំគួរឆ្លើយឪកូនប្រាប់ហើយឆ្លើយត្រឹមញញឹមបណ្ដាំឪកូនកខនាំមុខក៏ជូនក្រោយទុកឲ្យកូនសង្ឃឹមម៉ែស្រឡាញ់កូនឥតមានអ្វីផ្ទឹមពុកកូនសង្ឃឹមតែងជួយរំលឹកក៏កូនមាសស្ងួនមាសឪពុកខខានជួបមុខពុកម៉ែសែននឹកក៏គិតដល់កូនរាល់ពេលល្ងាចព្រឹកខើឃើញបាយទឹកនឹកកូនពុនពេកងងុយយប់ជ្រៅទៅដេកពុំលក់ចរចិត្តវីវក់ម្ដាយកូនទឹកភ្នែកឆោឆាប់មកពៅកុំនៅយូរពេកចើជួបចើចែកម្ដាយចង់យល់ភ័ក្រឈើឈប់ឆាវឆាវទៅពៅពន្លញើញៀតរាប់រកញញឹមរាក់តែដដឹងគុណទោសចេះស្គាល់ជ្រៅរះថថិតថេជាគ្មានអ្នកអន់អាក់ដឌីឌៀមដាមនេះនាំឈឺចុកធ្វើវឌ្ឍនៈសុខកំបីថ្នាំងថ្នាក់ណណែនាំផ្លូវម៉ែឪទុកដាក់តតាមបនស័កកុំស៊ីលួចលះថថែទាំខ្លួននួនមាសឪពុកទៅថ្ងៃមុខពុកម៉ែពឹងពាក់ធធនធានមានញាតហ៊ានពឹងពាក់ណើនាំឲ្យអ្នករងរឿងអណែកបបាបាត់មុខបាត់ឲ្យគេនឹកផផឹកត្រឹមទឹកស្មារតីល្អឯកពើពាកពឹសពុលនាំឆ្លោះប្រកែកភើភ័យអល់ឯកព្រោះតែបែកបាក់មើមិត្តផឹកស៊ីកុំសង្ឃឹមពេកយើយប់ចូលដេកកុំភ្លេចទុកដាក់រៀនរកស៊ីកុំហ៊ានហួសប្រាក់លើលួចចំពាក់នាំតែទឹកភ្នែកវើវៃសិក្សារៀនឲ្យជាក់លាក់សូមឲ្យអ្នកចេះគិតវែកញែកហោហាត់សូត្រធម៌មុនចូលដំណេកលឡើងពីដេកកុំនៅសំកុកអស់ពីឪពៅត្រូវលៃលើកក៏ខយកមករស់ជុំអ្នកស្រុកក៏ជូនក្រោយនៅត្រូវចាំពាក្យពុកតទៅថ្ងៃមុខកាន់តែលំបាកថ្ងៃនេះនិយាយអំពីតក់កុហលញាតិញោមបាទតក់កុហលតើមនុស្សយើងនិយាយជាទូទៅគឺថាវាតែងតែអារម្មណ៍ហ្នឹងវាច្បោកច្បល់ចង់តែធ្វើអីឲ្យតែសម្រេចភ្លាមហ្នឹងញាតិញោមបើថាគិតភ្លាមធ្វើភ្លាមយ៉ាងទៅគិតភ្លាមធ្វើភ្លាមមិនបានគិតជ្រុកគប់យងជ្រៃវាធ្វើឲ្យយើងចិត្តរបស់យើងតក់កុហលហើយតើតក់កុហលហ្នឹងយ៉ាងម៉េចញាតិញោមបើអញ្ចឹងយើងមើលថាតើអ្នកតក់កុហលហ្នឹងវាលទ្ធផលបែបណាដែរបើអ្នកទម្លាប់តក់ក្រហល់ប្រញាប់ប្រញាល់ឬក៏អន្ទះអន្តែងអន្ទះសានេះអន្ទះអន្តែងអន្ទះសារឿយអ្នកអាចប្រឈមនឹងជំងឺផ្លូវចិត្តខ្លាំងញាតិញោមរៀនទ្រាំនិងរៀនរងចាំរៀនទុកពេលវេលាឲ្យវាធ្វើការទៅកុំបង្ខំចង់ឲ្យវាភ្លាមពេកបាទកុំចង់បានលទ្ធផលភ្លាមពេកអីបើយើងដាំស្រូវស្រាលត្រូវការពេល3ខែណា
បើស្រូវបើយើងត្រូវការស្រូវធ្ងន់ត្រូវការពេល6ខែគ្រប់យ៉ាងត្រូវតែមានការឬក៏ពេលវេលាជាអ្នកកំណត់រៀនអត់ធ្មត់រៀនរងចាំរៀនធ្វើការងារផ្សេងជំនួសវិញកុំផ្ដោតទៅលើការងារតែមួយកុំអង្គុយអន្ទះសារចាំអីណាកុំអន្ទះសារចាំអីរៀនប្រាប់ខ្លួនឯងថាបើមានហេតុផលគ្រប់បើមានហេតុគ្រប់រឿងណាញញោមនឹងបានសម្រេចបើហេតុផលមិនគ្រប់គ្រាន់ទេឬក៏មិនគ្រប់ទេសេចក្តីប្រាថ្នាក៏មិនបានសម្រេចដែរមិនបានសម្រេចទេបើយើងមិនបានព្យាយាមនៅក្នុងព្យាយាមបន្តទៅមុខទៀតអញ្ចឹងតើតែយើងមានការព្យាយាមបន្តនៅអត់ធ្មត់នៅសេចក្តីអត់ធ្មត់នឹងឲ្យខ្លាំងតើតែមែនតែនក្របសង្កត់ធ្វើម៉េចកុំឲ្យចិត្តយើងគិតធ្វើម៉េចគិតឲ្យគិតថាពេលវេលានៃការរងចាំនោះវានឹងអាចដោះស្រាយបានរាល់បញ្ហារាល់រឿងរ៉ាវទាំងឡាយណាក៏ដោយវាត្រូវការពេលវេលានៅក្នុងការដោះស្រាយយើងមិនអាចដោះស្រាយឲ្យបានភ្លាមឲ្យបានល្អនោះទេពីព្រោះរឿងរ៉ាវទាំងអស់វាត្រូវការពេលវេលានៅក្នុងការដោះស្រាយប៉ុន្តែយើងដោះស្រាយដោយរបៀបណាដោះស្រាយមួយទៅតាមអ្វីដែលយើងអាចធ្វើទៅបានបាទសូមអនុមោទនាអ្នកធ្វើបុណ្យឲ្យបានបុណ្យគឺយើងត្រូវតែយើងគួរធ្វើយ៉ាងណាដើម្បីទទួលបានបុណ្យច្រើនអ្នកខ្លះសន្សំទ្រព្យសម្បត្តិច្រើនឆ្នាំតម្រាំតែបានធ្វើបុណ្យធំម្ដងគួរធ្វើឲ្យត្រូវទើបបានបុណ្យច្រើនពីព្រោះថាការធ្វើបុណ្យដោយទឹកចិត្តកតញ្ញូចិញ្ចឹមម្ដាយឪពុកឲ្យគ្រប់គ្រាន់សិនបាននៅសល់ប្រកាសចាំធ្វើបុណ្យជូនគាត់បុណ្យកុំគ្រាន់តែចង់បានមុខកុំគិតតែពីរឿងភ្ញៀវច្រើនគួរគិតពីបដិគិហកៈមានប្រសង់ឬអ្នកដែលមានសិលអ្នកដែលមកទទួលចង្ហាន់បើអាចគួរនិមន្តព្រះសង្ឃឲ្យបានច្រើនអង្គកុំសង្ឃឹមបច្ច័យគេចូលបុណ្យមកកាត់កងកាត់ចំណេញខាងអីធ្វើបុណ្យកុំដាក់ស្រាទៅទូភ្ញៀវមិនបានបុណ្យទេវាជាទានឥតផលទេព្រោះអ្នកផឹកដាច់សិលហើយដំណើរដ៏វែងឆ្ងាយបានអ្នកចោះចំណតនៅក្នុងពិភពលោកមនុស្សនេះមួយរយៈពេលខ្លីបន្តិចទៀតអ្នកនឹងចាក់ចេញទៅវិញតែម្នាក់ឯងហើយបន្តដំណើរដ៏សែនវែងឆ្ងាយក្នុងសង្សារវដ្តនេះទៀតអំពើល្អគឺជាអំពើបុណ្យកុសលវាជាស្បៀងសម្រាប់អ្នកធ្វើដំណើរទៅមុខតើអ្នកសន្សំស្បៀងបានប៉ុណ្ណាហើយទានសិលភាវនាក្តីដែលអ្នកបានសន្សំហើយនឹងជួយយឹតយោងអ្នកឲ្យបានកើតនៅក្នុងត្រកូលដ៏ខ្ពង់ខ្ពស់មានទ្រព្យសម្បត្តិច្រើនមានសេចក្តីសុខក៏ច្រើនហើយមានបញ្ញាក៏ច្រើនដែរចូលអ្នកកុំភ្លេចសន្សំបុណ្យគ្រាន់បានជាទីពឹងនៅក្នុងដំណើរវដ្តសង្សារនេះគេធ្វើឲ្យខ្ញុំខឹងរហូតបើចិត្តអ្នកមិនបានអប់រំវាអាចធ្លាក់ចូលទៅក្នុងជំងឺផ្លូវចិត្តបានហើយវាងាយនឹងរងគ្រោះព្រោះតែពាក្យសម្ដីអ្នកដទៃនិងអាកប្បកិរិយាមារយាទរបស់អ្នកដទៃមិនមែនគេអាក្រក់ទាំងអស់ទេតែចិត្តអ្នកមានដំបៅទើបឆាប់ប៉ះពាល់ហើយឆាប់ខឹងហើយឆាប់ទទួលបើធ្ងន់ធ្ងរត្រូវពិគ្រោះព្យាបាលជាមួយពេទ្យជំនាញទៅទម្លាក់ការងារចុះខ្លះសម្រាប់កាយសម្រាប់ចិត្តមួយរយៈពេលទៅលំហែខួរក្បាលពេលដែលយើងគេងមិនលក់គេងឲ្យបានគ្រប់គ្រាន់ហាត់ប្រាណញ៉ាំអាហារឲ្យបានត្រឹមត្រូវហ
ហើយយើងធ្វើកិច្ចការដែលអ្នកពេញចិត្តដែលផ្ដល់កម្លាំងចិត្តដល់អ្នកចេះធ្វើទានចេះស្ដាប់ធម៌ចេះធ្វើសមាធិចេះអប់រំជាប្រចាំចិត្តអ្នកនឹងបានរឹងមាំឡើងវិញហើយចូលអ្នកកុំដាក់សម្ពាធពេកអីគង់តែនឹងដោះស្រាយបានទេទីពឹងមិនរឹងមាំយើងកំពឹងគេអីយើងត្រូវពឹងលើខ្លួនឯងញាតិមិត្តបងប្អូនទ្រព្យសម្បត្តិអាចជួយអ្នកបានមែនតែมันអាចជាទីពឹងមាំទាំបានទេកុំថាឡើយតែអ្នកដទៃសំបីតែរាងកាយអ្នកដែលអ្នកស្រឡាញ់ណាស់ការពារណាស់ចុងក្រោយក៏ត្រូវចាស់ទ្រុឌទ្រោមឈឺស្កាត់ពុកផុយទៅគ្មានបានអីជាទីពឹងពិតប្រាកដឡើយចូលអ្នកស្វែងរកព្រះរតនត្រ័យមានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដើម្បីជាទីពឹងទីរលឹកយកបុណ្យកុសលយកទានសិលភាវនាសតិបញ្ញាដើម្បីជាទីពឹងទីរលឹកដែលអាចជួយអ្នកឲ្យបានរឹងប៉ឹងផ្លូវចិត្តហើយក៏ជាទីពឹងដ៏មាំទាំនៅក្នុងដំណើរត្រាច់ទៅក្នុងវដ្តសង្សារនេះជីវិតមនុស្សកើតមកបន់ឲ្យផលផ្សេងគ្នាអ្នកខ្លះធ្វើទាននាំឲ្យរកស៊ីធូរអ្នកខ្លះកើតនៅក្នុងត្រកូលស្រុកស្ដំការរក្សាសិលនាំឲ្យអ្នកកើតនៅក្នុងកំណើតល្អហើយមានអាយុវែងមានសុខភាពល្អមានពណ៌សម្បុរស្អាតសមាធិនាំឲ្យអ្នកមានចិត្តស្ងប់មិនរវើរវាយច្រើនហើយមានបញ្ញាក៏ច្រើនដែរធ្វើបុណ្យដោយសទ្ធាជ្រះថ្លាឃ្លាវខ្លាតែងតែបានអានិសង្សច្រើនធ្វើដោយសោះអង្គើយក៏បានបុណ្យតិចតាមនឹងដែរចំពោះអ្នកធ្វើទានដោយចេះពិចារណាថារបស់ណាគួរឲ្យរបស់ណាមិនគួរឲ្យបានបុណ្យច្រើនឥតគណនាធ្វើដោយមិនបានពិចារណាបានបុណ្យតិចហើយបានបាបទៀត